ថ្ងៃនេះចង់បង្ហាញរថយន្តមួយគ្រឿងប៉ុន្តែមិនមែន Revuelto ទេហើយក៏មិនមែន Urus ខាងក្រោយដែរគឺជារថយន្ត Mercedes GLC 43ជំរាបសួរបងប្អូនទាំងអស់គ្នាបាទនេះគឺជារថយន្តបាទ Mercedes GLC 43គឺជារថយន្ត SUV ប្រភេទ Coupe ដែលអាចផលិតកម្លាំងសេះបានរហូតដល់400 horsepower ខ្លាំងមែនទែនទំហំតែ2.0ទេបងប្អូនទាំងអស់គ្នានេះគឺជារថយន្តបាទ Coupe មួយដែលហៅថា luxury performance មួយដែររបស់ Mercedes អញ្ចឹងនៅជំនាញនេះគឺគេដាក់ Turbo Electric 5បាទអញ្ចឹងរថយន្តនេះគឺដំណើរការជាមួយនឹងប្រព័ន្ធ mild hybrid system ប៉ុន្តែ hybrid នេះមិនមែនសម្រាប់សំចាយសាំងទេបងប្អូនគឺសម្រាប់ជំនួយដល់កម្លាំងសេះរថយន្តឲ្យកាន់តែស្ទុះខ្លាំងតែម្ដងអញ្ចឹងបើយើងនិយាយអំពីរូបរាងនៅខាងក្រៅគឺស្អាតបាទស្អាតមែនទែនហ្មងហើយចំពោះតួខាងក្រៅនេះគឺបិទជាមួយនឹង level 2បាទ CPU របស់យើងគឺរលោងស្អាតហើយបើយើងនិយាយអំពីបាទការបិទវិញអូនតិចចុះបាទស្អាតមែនទែនហ្មងបាទក្រុមការងារបិទឥឡូវគឺផ្អែមខ្លាំងជាងមុនទៀតបើសឹងតែមើលអត់ដឹងថាបិទបាត់ភ្នែកចិត្តនិយាយទៅចិត្តល្អខ្លាំងមែនទែនហ្មងបាទសុំសរសើរឲ្យអួតតិចចុះក្នុងវីដេអូអញ្ចឹង UV ក៏បិទបានស្អាតទៀតបងប្អូនក្នុងនេះឡើងភ្លឹងហ្មងអញ្ចឹង UV នេះគឺបិទមកជុំនេះគឺការពារបានទាំង privacy ការពារកម្ដៅមើលឃើញច្បាស់បាទគឺពិនិត្យភាពតែម្ដងដាក់សំជាមួយរថយន្តទៅថ្មីមួយគ្រឿងនេះមកឥឡូវយើងទៅមើលខាងក្នុងវិញតើរូបរាងស្អាតខាងក្រៅក្នុងមិនដែរមកអ្វីដែលខ្ញុំស្រឡាញ់ជាងគេចាប់អារម្មណ៍គឺចកោតតែម្ដងបាទ AMG បាទมันកាន់មកហាប់ហ្មងបងប្អូនអរគ្នាបាទជាប់មកជាមួយនឹងបាទ chrome នៅខាងក្នុងស្អី memory seat បាទបែកពុកមេក្រហមទាំងមកបាទនៅតាមឡូកដាក៏ដាក់តែមផង AMG ទៀតហើយគឺពងមើលមកគឺទំនើបទីវិល័យមកសម្ដែងគឺខាងក្នុង interior គឺតែឲ្យបងប្អូនអរគ្នាហើយកៅអីគឺលក្ខណៈស្ពណ៌ទៀតបាទអែមមែនតើអញ្ចឹងសញ្ញារថយន្តនេះបាទគូខាងក្រោយវាលក្ខណៈរៀងបិទបន្តិចដោយសារតែជាប្រភេទពូកអញ្ចឹងគូខាងក្រោយក៏ស្អាតបាទបំពាក់ជាមួយនឹងកំពង់ចម្បាំង4បាទគឺស្អាតមែនតើហ្មងបាទគឺស្អាតពិនិត្យភាពបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាមានបំណងចង់បិទហ្វៀមកុំភ្លេចខ្ញុំសៀលបាទសូមអរគុណ។